សាស្ត្រព្រះមហាក្សត្រខ្មែរដ៏ល្បីល្បាញមួយអង្គដែលបានរំដោះប្រទេសកម្ពុជាឲ្យរួចពីអាណានិគមជ្វានិងជាស្ថាបនិកនៃសម័យអង្គរគឺព្រះបាទជ័យវរ្ម័នទី2អ្នកប្រវត្តិសាស្ត្រចំនួនមុនភាគច្រើនចាត់ទុកថាព្រះបាទជ័យវរ្ម័នទី2ត្រូវពួកជ្វាចាប់យកទៅកោះជ្វារួចបានភៀសប្រកាយមកកម្ពុជាវិញដើម្បីដឹកនាំចលនារំដោះជាតិក៏ប៉ុន្តែអ្នកប្រវត្តិសាស្ត្រខ្មែរចំនួនក្រោយបានអះអាងខុសពីនេះតើរឿងរ៉ាវរបស់ព្រះបាទជ័យវរ្ម័នទី2ដ៏ល្បីល្បាញនោះមានដំណើរដើមតងយ៉ាងណាចាសសូមអញ្ជើញលោកនាងស្ដាប់ការរៀបរាប់របស់លោកជុនច័ន្ទបុត្រអំពីរឿងនេះដូចតទៅជ័យវរ្ម័នទី2ជាព្រះមហាក្សត្រមានមហិទ្ធិឫទ្ធិខ្លាំងពូកែព្រះអង្គទ្រង់បានរំដោះប្រទេសកម្ពុជាឲ្យរួចផុតពីអំណាចជិះជាន់របស់រាជវង្សសៃលេនត្រៈនៃកោះជ្វានិងបានផ្ដល់ឯករាជ្យដល់ប្រទេសជាតិគឺព្រះបាទជ័យវរ្ម័នទី2នេះហើយដែលទ្រង់បានចាប់ផ្ដើមកសាងមូលដ្ឋានគ្រឹះនៃសម័យដ៏រុងរឿងនៃប្រវត្តិសាស្ត្រប្រទេសកម្ពុជាគឺសម័យមហានគរឬមហាអាណាចក្រខ្មែរឯកសារប្រវត្តិសាស្ត្រភាគច្រើនសរសេរថាព្រះបាទជ័យវរ្ម័នទី2ប្រហែលជាត្រូវភៀសព្រះកាយក្នុងពេលវឹកវរចលាចលឬក៏ត្រូវបានពួកចៅជ្វាចាប់ហើយនាំយកទៅកោះជ្វាទាំងគ្រួសារក្នុងពេលដែលពួកនេះបានចូលលុកលុយក្រុងសម្ភុបុរៈនៃចិនឡាទិត្យហើយធ្វើគុតព្រះរាជាខ្មែរនៅឆ្នាំ787និងរឹបយកនគរខ្មែរដាក់ជាជំនួសកោះជ្វានោះក៏ប៉ុន្តែការស្រាវជ្រាវសិលាចារឹកបន្ថែមរបស់ប្រវត្តិវិទូខ្មែរមានស្នាដៃនិពន្ធរបស់លោកសាស្ត្រាចារ្យវង្សសុធិរានិងនប់សុខានៃសាកលវិទ្យាល័យភ្នំពេញជាដើមអះអាងថារវាងឆ្នាំ890ព្រះបាទជ័យវរ្ម័នទី2គឺជាព្រះមហាក្សត្ររួចទៅហើយប្រហែលជាកំពុងដឹកនាំតំបន់មួយផ្នែកនៅកម្ពុជាទៀតផងឯកសារប្រវត្តិសាស្ត្ររបស់លោកវង្សសុធិរានិងនប់សុខាក៏បានគូសបញ្ជាក់ដែរថានៅសតវត្សទី8ទាំងកោះជ្វានិងកោះស៊ូម៉ាត្រាគ្មានអំណាចគ្រប់គ្រាន់ឯណានឹងមកដណ្ដើមយកកម្ពុជាទៅធ្វើជានគរចំណុះនិងចាប់គ្រួសាររាជវង្សដូចជាព្រះបាទជ័យវរ្ម័នទី2យកទៅនគររបស់ខ្លួនបាននោះទេលោកថារឿងជ្វាលុកលុយចេញឡារួចកាត់ក្បាលស្ដេចខ្មែរនិងចាប់ព្រះរាជវង្សខ្មែរទៅកោះជ្វានោះគ្រាន់តែជារឿងប្រឌិតមួយរបស់អ្នកនិពន្ធអារ៉ាប់ហើយត្រូវអ្នកជាតិនិយមឥណ្ឌូនេស៊ីយកទៅរំលេចបន្ថែមដើម្បីអួតអាងពីកិត្យានុភាពពីអតីតកាលបែបស្រមើស្រមៃរបស់គេតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយចុះបើផ្អែកទៅតាមឯកសារដែលថាជ្វាចាប់យករាជវង្សខ្មែរទៅកោះជ្វាវិញថាពេលដែលគង់ជាចំណាប់ខ្មាំងនៅកោះជ្វានោះព្រះបាទជ័យវរ្ម័នទី2ទ្រង់បានសិក្សាដើម្បីឲ្យបានយល់ដឹងច្បាស់អំពីមូលដ្ឋានគ្រឹះនៃសាសនាដែលជាប្រភពអំណាចអធិរាជលោកីរបស់ស្ដេចសៃលេនត្រៈប្រហែលជាក្នុងឆ្នាំ800នៃគ្រិស្តសករាជព្រះអង្គក៏លោភភៀសព្រះកាយយាងត្រឡប់មកមាតុភូមិវិញមុនពេលឡើងសោយរាជ្យដោយមានការគាំទ្រយ៉ាងស្មោះត្រង់និងឃ្លាវខ្លាពីមេទ័ពជាច្រើនព្រះអង្គទ្រង់បានបង្រួបបង្រួមទឹកដីនគរចិនឡាទិត្យឲ្យមានឯកភាពនិងរីកចម្រើនយ៉ាងឆាប់រហ័សពេលយាងមកដល់មាតុភូមិដំបូងព្រះអង្គទ្រង់យាងទៅគង់នៅឥន្ទ្របុរៈទំនងជាមានទីតាំងត្រង់បន្ទាយព្រៃនគរស្រុកត្បូងឃ្មុំខេត្តកំពង់ចាមសប្តាហ៍ថ្ងៃគឺនៅទីនោះហើយដែលព្រះអង្គទ្រង់ទទួលយកព្រាហ្មណ៍សីវៈកៃវលយៈឲ្យចូលធ្វើជារាជបរោហិតរបស់ព្រះអង្គបន្ទាប់ពីឥន្ទ្របុរៈព្រះអង្គទ្រង់ទៅយាងនៅគង់ម្ដុំខាងជើងបឹងទន្លេសាបជាដំបូងនៅគូតិដែលទំនងជាមានទីតាំងស្ថិតនៅខាងជើងប្រាសាទបន្ទាយក្តីបច្ចុប្បន្នរួចបន្ទាប់មកព្រះអង្គទ្រង់យាងទៅគង់នៅហរិហរល័យក្នុងស្រុករលួសនៃខេត្តសៀមរាបបន្ទាប់មកទៀតព្រះអង្គទ្រង់បដូរទៅគង់នៅអមរិន្ទ្របុរៈដែលទំនងជាមានទីតាំងស្ថិតនៅចំទំនប់ខាងលិចនៃបារាយទឹកថ្លាសប្តាហ៍ថ្ងៃនេះចុងក្រោយបង្អស់ដោយមានព្រាហ្មណ៍សីវៈកៃវលយៈនិមន្តទៅជាប់ជាមួយជានិច្ចផងព្រះអង្គទ្រង់យាងទៅគង់នៅលើភ្នំគូលែនដែលមានឈ្មោះថាបហិនរបរពតគឺនៅលើភ្នំគូលែននោះហើយក្នុងអំឡុងឆ្នាំ802នៃគ្រិស្តសករាជដែលព្រះបាទជ័យវរ្ម័នទី2ទ្រង់បានប្រារព្ធធ្វើពិធីទេវរាជក្នុងគោលបំណងធ្វើឲ្យប្រទេសខ្មែរកម្ពុជាទេសបានឯករាជ្យរួចពីជំនួសជ្វាហើយរៀបចំពិធីរាជាភិសេកធ្វើឲ្យព្រះអង្គបានឋានៈជាចក្រវាទីន
ដែលខ្មែរបុរាណហៅថាកម្រទាញចក្រទរាជដែលមានន័យថាស្ដេចចក្រវាលឬអម្ចាស់នៃលោកគឺស្ដេចពីអាស្រមចតុបត្តិដែលលោកចចសេះយល់ថាប្រាសាទខ្នាព្រះបាទជ័យវរ្ម័នទី2ទ្រង់បាននិមន្តព្រះគ្រូព្រាហ្មណ៍ម្នាក់ឈ្មោះហេរញ្ញទានៈអ្នកប្រាជ្ញខាងវេទមន្តដើម្បីឲ្យព្រះអង្គជួយរៀបចំធ្វើពិធីទេវរាជទៅតាមក្បួនគម្ពីរខាងព្រហ្មញ្ញសាសនាतत्प्रणमामि सदा शिवलिङ्गम् ព្រះគ្រូព្រាហ្មណ៍ហេរញ្ញទានៈបានបង្រៀនរាជបរិហិតម្នាក់ឈ្មោះសេវកៃវលយៈឲ្យចេះចាំស្ទាត់ក្បួនច្បាប់ក្នុងគម្ពីរធំៗសំខាន់4របស់លទ្ធិព្រាហ្មណ៍គឺវិន័យសិក្ខាអ្នកយុត្តរាសមោហៈនិងសិរជិតៈហើយបានបញ្ញត្តិឲ្យរាជគ្រូបរិហិតអនុវត្តតាមក្បួនពិធីទេវរាជខាងសាសនាព្រាហ្មណ៍ឲ្យបានហ្មត់ចត់ល្អឥតខ្ចោះផងព្រះបាទជ័យវរ្ម័នទី2និងព្រះគ្រូព្រាហ្មណ៍ហេរញ្ញទានៈបានធ្វើសច្ចាថាអំណោះតទៅមានតែសមាជិកគ្រួសារនៃព្រាហ្មណ៍សេវកៃវលយៈទេដែលអាចប្រារព្ធធ្វើពិធីទេវរាជនេះបានបើតាមការសន្និដ្ឋានរបស់លោកចចសេះលោកយល់ថាក្នុងចំណោមគម្ពីរសំខាន់ទាំង4នោះមានគម្ពីរមួយគឺគម្ពីរសិរជិតៈដែលប្រែថាកាត់ក្បាលបានបង្ហាញផ្លូវថាតើត្រូវធ្វើយ៉ាងណាដើម្បីបញ្ចប់ការជិះជាន់បង្ខិតបង្ខំរបស់បរទេសមកលើប្រទេសខ្មែរនៅពេលដែលពួកជ្វាចូលលុកលុយនគរចិនឡាពួកនេះបានធ្វើគុតព្រះរាជាខ្មែរហើយកាត់ព្រះសិរសាព្រះអង្គផងដូច្នេះដើម្បីឲ្យរួចផុតពីអំណាចជិះជាន់របស់ជ្វានេះគេអាចសន្និដ្ឋានថាក្នុងការប្រារព្ធធ្វើពិធីនៅភ្នំគូលែននោះប្រហែលជាមានធ្វើពិធីឧបកិច្ចផ្ដាច់ក្បាលរូបសំណាកស្ដេចជ្វាវង្សសៃលេនទ្រៈស្របតាមគម្ពីរសិរជិតៈដើម្បីជានិមិត្តរូបនៃការប្រកាសឯករាជ្យនគរខ្មែរផងហើយស្របជាមួយនឹងពេលនោះដែរគេរៀបចំអភិសេកសិវលឹង្គតំណាងធម្មពលច្នៃប្រឌិតដែលគេសន្មតថាបានមកពីព្រះឥសូរតាមរយៈព្រាហ្មណ៍ तत्प्रणमामि सदा शिवलिङ्गम् ធ្វើដូច្នេះគេអាចចាត់ទុកថាអាត្មានពិសិដ្ឋរបស់ព្រះរាជាបាននៅសន្ធិដ្ឋក្នុងសិវលឹង្គនោះដែលបានក្លាយជាតំណាងឬនិមិត្តរូបនៃទេវរាជគឺព្រះរាជាទ្រង់ក្លាយជាព្រះឥសូរបែងភាគដែលមានអំណាចគ្រប់គ្រងលើសពសត្វចាប់តាំងពីពេលនោះទៅបញ្ជារបស់ព្រះរាជាក៏គឺជាបញ្ជារបស់ព្រះអាទិទេពការគោរពប្រណិប័តនិងធ្វើតាមបទបញ្ជានឹងនាំមកនូវកុសលផលបុណ្យដល់អ្នកដែលបានអនុវត្តឬប្រព្រឹត្តអំពើនោះដោយហេតុថាព្រះឥសូរមានលំនៅនៅលើភ្នំកៃឡាសសេវលឹង្គដែលជាតំណាងព្រះឥសូរផងនិងជាតំណាងព្រះរាជាផងក៏ត្រូវតែតម្កល់នៅលើភ្នំឬទីខ្ពស់ប្រសិនបើគ្មានភ្នំធម្មជាតិទេគឺត្រូវកសាងប្រាសាទមានខឿនខ្ពស់ជាភ្នំសិប្បនិមិត្តឬប្រាសាទភ្នំដើម្បីតម្កល់សេវលឹង្គនេះម្យ៉ាងទៀតប្រាសាទភ្នំនេះត្រូវស្ថិតនៅចំកណ្ដាលរាជធានីដែលចាត់ទុកដូចជាភ្នំព្រះសុមេរុជាស្នូលនៃចក្រវាលថែមទៀតផងរីឯប្រាសាទភ្នំដែលសាងឡើងមុនគេបង្អស់ដោយព្រះបាទជ័យវរ្ម័នទី2គឺប្រាសាទអារាមរោងចិនធ្វើអំពីឥដ្ឋនៅលើភ្នំគូលែននេះបើតាមឯកសាររបស់លោកត្រង់ងារគេមិនបានដឹងថាតើព្រះបាទជ័យវរ្ម័នទី2ទ្រង់គង់នៅលើភ្នំគូលែនអស់រយៈពេលប៉ុន្មានឆ្នាំទេព្រះអង្គទ្រង់ឡើងសោយរាជ្យពីឆ្នាំ802ហើយចុងក្រោយបំផុតព្រះអង្គទ្រង់យាងត្រឡប់ទៅគង់នៅហរិហរល័យគឺរលួសវិញដោយទ្រង់នាំយកទាំងលឹង្គទេវរាជទៅជាមួយផងគឺនៅហរិហរល័យនេះហើយដែលព្រះអង្គទ្រង់សោយទីវង្គតនៅឆ្នាំ850ឬឆ្នាំ854នៃគ្រិស្តសករាជដោយទ្រង់ទទួលព្រះមរណនាមថាបរមេស្វរៈខ្ញុំជួនច័ន្ទបុត្រវិទ្យុអាស៊ីសេរី Washingtonប្រវត្តិសាស្ត្រ
ចាបរិជាទាំងឡាយនៃសម័យអង្គរមិនត្រឹមតែជាមេដឹកនាំប្រកបដោយទេពកោសល្យក្នុងការសាងសមិទ្ធផលសំណង់ដ៏អស្ចារ្យនៅលើពិភពលោកនេះទេតែជាក្សត្រដ៏អង្អាចក្លាហានក្នុងកិច្ចការពារនិងពង្រីកទឹកដីថែមទៀតផងជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅបរិជាសម័យអង្គរ3ព្រះអង្គគឺព្រះបាទជ័យវរ្ម័នទី3ព្រះបាទឥន្ទ្រវរ្ម័នទី1និងព្រះបាទយសោវរ្ម័នទី1ព្រះបាទជ័យវរ្ម័នទី3ក្រោយពីព្រះបាទជ័យវរ្ម័នទី2ព្រះរាជាដំបូងនៃសម័យមហានគរទ្រង់សោយទីវង្គតទៅនៅឆ្នាំ850ឬឆ្នាំ854នោះព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមជ័យវរធនៈឬព្រះបាទជ័យវរ្ម័នទី3បានទ្រង់ឡើងគ្រងរាជស្នងពីព្រះបិតាព្រះបាទជ័យវរ្ម័នទី3ដែលទ្រង់មាននិស្ស័យពីកំណើតសពព្រះទេទៅនឹងសាងអំពើល្អទ្រង់សោយរាជដោយសុខសន្តិភាពក្នុងរយៈពេលយ៉ាងយូរខំថែរក្សានិងធ្វើឲ្យកាន់តែប្រសើរឡើងនៅភាពថ្កុំថ្កើងរុងរឿងដែលជាមរតកដែលបិតាព្រះអង្គបានបន្សល់ទុកឲ្យមកព្រះអង្គទ្រង់មានចំណងនឹងចំណូលព្រះទ័យខាងការប្រមាញ់ដំរីណាស់ព្រះអង្គទ្រង់បានសាងប្រាសាទខ្លះនៅតំបន់អង្គរព្រះបាទជ័យវរ្ម័នទី3ទ្រង់គង់នៅរាជធានីហរិហរល័យរលួសរហូតដល់គ្រិស្តសករាជ877ហើយទ្រង់ចូលទីវង្គតទៅដោយគ្មានបន្សល់បុត្រដើម្បីស្នងរាជបន្តឡើយក្នុងពេលដែលព្រះអង្គសោយទីវង្គតទៅព្រះអង្គទ្រង់បានទទួលព្រះមរណនាមថាវិស្ណុលោកព្រះបាទឥន្ទ្រវរ្ម័នទី1ដោយព្រះបាទជ័យវរ្ម័នទី3ទ្រង់សោយទីវង្គតហើយគ្មានបុត្រនឹងស្នងរាជផងនោះប្អូនជីដូនមួយរបស់ព្រះអង្គព្រះនាមឥន្ទ្រវរ្ម័នទី1ក៏បានទទួលរាជសម្បត្តិបន្តពីព្រះអង្គនៅឆ្នាំ877នៃគ្រិស្តសករាជព្រះបាទឥន្ទ្រវរ្ម័នទី1ជាព្រះមហាក្សត្រអង្គអាចក្លៀវក្លាមានស្នាព្រះហស្ថយ៉ាងច្រើនក្នុងកិច្ចការពារនិងកសាងប្រទេសជាតិក្រោយពីពេលដែលព្រះអង្គទ្រង់បានឡើងគ្រងរាជក្នុងឆ្នាំ877ព្រះអង្គទ្រង់បានចាត់ចែងឲ្យជីកបារាយណ៍គឺអាងទឹកមួយយ៉ាងធំស្ថិតនៅខាងជើងរាជធានីមានបណ្ដោយប្រវែង3គីឡូម៉ែត្រនិងទទឹង800ម៉ែត្រមានឈ្មោះថាឥន្ទ្រតដាដែលបានផ្ដល់ផលប្រយោជន៍យ៉ាងធំចំពោះវិស័យកសិកម្មនៅឆ្នាំ879ព្រះអង្គទ្រង់បានកសាងប្រាសាទព្រះគោជាប្រាសាទដែលមានប្រាង្គឥដ្ឋចំនួន6តម្រៀបគ្នាជាពីរជួរមុខក្រោយស្ថិតនៅលើខឿនតែមួយដើម្បីឧទ្ទិសចំពោះបុព្វការីជនរបស់ព្រះអង្គគឺមាតាបិតាជីដូនជីតាខាងព្រះមាតានិងព្រះបាទជ័យវរ្ម័នទី2ព្រមទាំងព្រះអគ្គមហេសីរបស់ព្រះអង្គផងនៅឆ្នាំ881ព្រះបាទឥន្ទ្រវរ្ម័នទី1ទ្រង់បានកសាងប្រាសាទបាគងនៅចំកណ្ដាលរាជធានីហរិហរល័យដែលជាប្រាសាទភ្នំសាងអំពីថ្មភក់ដំបូងមានខឿន3ជាន់សម្រាប់តម្កល់លិង្គទេវរាជដែលមានឈ្មោះថាឥន្ទ្រេស្វរៈហើយទ្រង់បានកសាងប្រាសាទមួយទៀតនៅលើភ្នំបាយ័ងដើម្បីឧទ្ទិសចំពោះព្រះសិវៈក្រៅពីសំណង់ទាំងឡាយនេះព្រះបាទឥន្ទ្រវរ្ម័នទី1ទ្រង់មានស្នាព្រះហស្ថសំខាន់ទៀតគឺការរៀបចំលំដាប់ថ្នាក់ក្នុងព្រះរាជវង្សនិងព្រះរាជបរិពារជាន់ខ្ពស់ដែលស្ថិតក្នុងប្រព័ន្ធអ្នកដឹកនាំជាតិដែលគេឃើញព្រះរាជាខាងក្រោយព្រះអង្គទ្រង់បានអនុវត្តបន្តគ្នាអស់ពេលជាច្រើនសតវត្សក្នុងរជ្ជកាលរបស់ព្រះអង្គទឹកដីប្រទេសខ្មែរមានវិសាលភាពធំទូលាយហើយទំនងជាមានសុខសន្តិភាពបរិបូរណ៍ណាស់ចំពោះនយោបាយក្រៅប្រទេសវិញព្រះអង្គបានរឹតចំណងការទូតជាមួយប្រទេសចិនប្រទេសចម្ប៉ានិងកោះជ្វាព្រះបាទឥន្ទ្រវរ្ម័នទី1ទ្រង់សោយទីវង្គតនៅឆ្នាំ889នៃគ្រិស្តសករាជដោយបានទទួលព្រះមរណនាមថាព្រះឥស្វរៈលោកព្រះបាទយសោវរ្ម័នទី1ក្រោយពីព្រះបាទឥន្ទ្រវរ្ម័នទី1ចូលទីវង្គតទៅនៅឆ្នាំ889ព្រះរាជបុត្ររបស់ព្រះអង្គទ្រង់ឡើងគ្រងរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទយសោវរ្ម័នទី1ព្រះបាទយសោវរ្ម័នទី1ជាព្រះមហាក្សត្រដែលទ្រង់ជាប់ខ្សែលោហិតនិងព្រះរាជាមុនទាំងអស់ដែលបានសោយរាជបន្តគ្នាជាច្រើនសតវត្សនៅប្រទេសកម្ពុជានេះព្រះអង្គទ្រង់ជាព្រះរាជាមួយអង្គដែលបានទទួលការសិក្សាជ្រៅជ្រះបំផុតពីគ្រូបាធ្យាយរបស់ព្រះអង្គគឺព្រះគ្រូព្រាហ្មណ៍វមសេវៈ
ដែលជាសាវករបស់ព្រះគ្រូសិវៈសោមហើយព្រះអង្គក៏ជាព្រះមហាក្សត្រមានមហិទ្ធិឫទ្ធិខ្លាំងពូកែមានស្នាព្រះហស្ថអស្ចារ្យក្នុងកិច្ចការពារនិងកសាងប្រទេសជាតិក្រោយពីទ្រង់ឡើងគ្រងរាជសម្បត្តិភ្លាមព្រះបាទយសោវរ្ម័នទី1ទ្រង់បានកសាងអាស្រមដែលមានឈ្មោះថាយសោធរាស្រមចំនួន100និងសិលាចារឹកជាច្រើននៅក្នុងផ្ទៃប្រទេសហើយទ្រង់បានកសាងប្រាសាទលលៃនៅកណ្ដាលបារាយអន្តរតដៈដែលជាស្នាព្រះហស្ថរបស់ព្រះបិតាព្រះអង្គផងប្រាសាទលលៃនេះជាប្រាសាទសាងអំពីឥដ្ឋមានប្រាង្គ4តម្រៀបជា2ជួរមុខក្រោយសម្រាប់ឧទ្ទិសចំពោះព្រះមាតាព្រះបិតានិងជីដូនជីតាខាងព្រះមាតាព្រះអង្គប្រហែលជាមកពីរាជធានីហរិហរាល័យមានសំណង់ផ្សេងនឹងប្រាសាទច្រើនណាស់ទៅហើយដែលស្ថិតនៅក្បែរមាត់បឹងទន្លេសាបពេកផងដែលនាំឲ្យមានការពិបាកក្នុងការកសាងសំណង់ផ្សេងទៀតទើបព្រះបាទយសោវរ្ម័នទី2សម្រេចបដូររាជធានីពីហរិហរាល័យរលួសមកសាងរាជធានីថ្មីនៅភាគខាងលិចគឺព្រះបាទយសោវរ្ម័នទី1នេះហើយដែលបានទ្រង់សាងទីក្រុងអង្គរទី1មានឈ្មោះថាយសោធបុរៈដែលមានភ្នំបាខែងនៅចំកណ្ដាលហើយសាងប្រាសាទបាខែងនៅលើភ្នំនេះសម្រាប់តម្កល់ទេវលិង្គស្រីយសោធរេស្វរៈនៅឆ្នាំ893ចំណែកនៅលើភ្នំក្រោមនិងភ្នំបូកដែលស្ថិតនៅអមសងខាងភ្នំកណ្ដាលនេះព្រះអង្គទ្រង់បានសាងប្រាសាទមានប្រាង្គ3សម្រាប់ឧទ្ទិសចំពោះត្រីមរតៈគឺព្រះព្រហ្មព្រះវិស្ណុនិងព្រះឥសូរផងដើម្បីធានាទឹកប្រើប្រាស់និងមុខរបរកសិកម្មជាចម្បងព្រះអង្គទ្រង់បានជីកបារាយខាងកើតទៅខាងទិសឦសាននៃរាជធានីថ្មីនេះដែលមានបណ្ដោយប្រវែង7គីឡូម៉ែត្រនិងទទឹង1800ម៉ែត្រហៅថាយសោធរតដាក្នុងរាជព្រះអង្គសាសនាទាំងអស់មានការរីកចម្រើននិងសុខសាន្តនឹងគ្នាណាស់នៅលើច្រាំងខាងត្បូងនៃបារាយនេះព្រះអង្គទ្រង់ឲ្យកសាងអាស្រមជាច្រើនសម្រាប់គណៈសាសនាផ្សេងមានព្រាហ្មណាស្រមសម្រាប់អ្នកកាន់សាសនាគណៈព្រះឥសូរវេស្សនវាស្រមជាច្រើនសម្រាប់អ្នកកាន់សាសនាព្រះវិស្ណុនិងសៅកតាស្រមសម្រាប់អ្នកកាន់សាសនាព្រះពុទ្ធព្រះបាទយសោវរ្ម័នទី1ទ្រង់ជាស្ដេចសឹកដ៏អង់អាចក្លាហានដែលសិលាចារឹកបាននិយាយបញ្ជាក់អំពីការលើកទ័ពទៅច្បាំងជាមួយនគរចម្ប៉ានិងជោគជ័យចម្បាំងជើងទឹកមួយទៅលើពួកចៅសមុទ្រដែលប្រើសំពៅមានក្តោងពណ៌សដែលអាចជាសំពៅរបស់ពួកចាមឬជាសំពៅរបស់ពួកឥណ្ឌូនេស៊ីថែមទៀតផងក្នុងរជ្ជកាលរបស់ព្រះអង្គព្រះរាជាណាចក្រកម្ពុជាមានទំហំធំទូលាយណាស់គឺខាងជើងទល់នឹងខេត្តយូណានប្រទេសចិនខាងលិចទល់នឹងប្រទេសភូមាខាងកើតទល់នឹងប្រទេសចម្ប៉ាខាងត្បូងទល់នឹងសមុទ្រព្រះបាទយសោវរ្ម័នទី1ទ្រង់គ្រងរាជពីឆ្នាំ889ហើយទ្រង់សោយទីវង្គតក្នុងឆ្នាំ900នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាបរមេសេវៈលោកខ្ញុំជុនច័ន្ទបុត្រនាទីប្រវត្តិសាស្ត្រលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងខ្លះប្រហែលជាឆ្ងល់ថាហេតុអ្វីបានជាប្រជាខ្មែរសម័យអង្គរសង់ប្រាសាទច្រើនម្ល៉េះការសង់ប្រាសាទរបស់ប្រជាខ្មែរនៅសម័យអង្គរភាគច្រើនគឺដើម្បីឧទ្ទិសដល់ព្រះអាទិទេពទាំងឡាយផងនិងដើម្បីលើកតម្កើងខ្លួនឯងឲ្យទៅជាទេវរាជគឺជាស្ដេចផងនិងជាទេវៈផងនេះគឺជាសកម្មភាពមួយដណ្ដើមភាពស្របច្បាប់នៃការកាន់អំណាចរបស់ខ្លួនបន្ទាប់ពីវាយដណ្ដើមរាជបានពីប្រជាណាមួយបានហើយចាត់ជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅសកម្មភាពនិងសង្គ្រាមដណ្ដើមរាជគ្នារបស់ប្រជាមួយចំនួនទៀតនៅសម័យអង្គរព្រះបាទហាសានវរ្ម័នទី1ក្រោយពីព្រះបាទយសោវរ្ម័នទី1ទ្រង់ចូលទីវង្គតទៅព្រះរាជបុត្រច្បងរបស់ព្រះអង្គព្រះនាមហាសានវរ្ម័នទី1ទ្រង់បានឡើងគ្រងរាជបន្តពីព្រះបិតានៅឆ្នាំ900នៃគ្រិស្តសករាជតែឯកសារខ្លះថានៅឆ្នាំ908ឬ910ទៅវិញព្រះអង្គទ្រង់គង់នៅរាជធានីយសោធបុរៈគឺក្រុងអង្គរដដែល
ហើយទ្រង់បានកសាងប្រាសាទភ្នំតូចមួយគឺប្រាសាទបាក់សីចាំក្រុងនៅក្បែរជើងភ្នំបាខែងជាភ្នំកណ្ដាលនៃរាជធានីគេមិនបានដឹងពិតប្រាកដថាតើព្រះអង្គទ្រង់សោយទីវង្គតនៅឆ្នាំណាទេគេគ្រាន់តែប៉ាន់ស្មានថាព្រះអង្គប្រហែលជាចូលទីវង្គតនៅក្រោយឆ្នាំ922តែប៉ុណ្ណោះដោយទ្រង់បានទទួលព្រះមរណនាមថារុទ្រលោកព្រះបាទឥសានវរ្ម័នទី2ក្រោយពីព្រះបាទហាសានវរ្ម័នទី1ទ្រង់សោយទីវង្គតទៅព្រះអនុជរបស់ព្រះអង្គទ្រង់ឡើងសោយរាជស្នងនៅឆ្នាំ925នៃគ្រិស្តសករាជដែលមានព្រះនាមក្នុងរាជថាព្រះបាទឥសានវរ្ម័នទី2ក្នុងរជ្ជកាលរបស់ព្រះអង្គព្រះបាទឥសានវរ្ម័នទី2ត្រូវប្រឈមមុខនឹងការបះបោរដណ្ដើមរាជរបស់ស្ដេចមាជាស្វាមីព្រះនាងជ័យទេវីដែលជាប្អូនស្រីរបស់ព្រះបិតាព្រះអង្គហើយដែលជាអនាគតព្រះបាទជ័យវរ្ម័នទី4ព្រះបាទឥសានវរ្ម័នទី2ទ្រង់សោយទីវង្គតនៅឆ្នាំ928ដោយមានព្រះមរណនាមថាបរមរុទ្រលោកព្រះបាទជ័យវរ្ម័នទី4នៅក្នុងរាជព្រះបាទឥសានវរ្ម័នទី2ជាក្មួយដែលសោយរាជមុនព្រះអង្គព្រះបាទជ័យវរ្ម័នទី4ដែលជាប្អូនថ្លៃរបស់ព្រះបាទយសោវរ្ម័នបានបះបោរប្រឆាំងនឹងក្មួយព្រះអង្គហើយបានឆក់ប្លន់យករតនសម្បត្តិផ្សេងហើយចាកចេញពីយសោធបុរៈគឺក្រុងអង្គរទៅគង់នៅគូកគីគឺកោះកេចម្ងាយប្រមាណ70គីឡូម៉ែត្រទិសឦសានក្រុងអង្គរដោយនាំយកទាំងលិង្គទេវរាជទៅជាមួយផងព្រះបាទជ័យវរ្ម័នទី4បានឡើងសោយរាជនៅរាជធានីកោះកេនៅឆ្នាំ928គឺជាឆ្នាំដែលព្រះបាទឥស្សនវរ្ម័នទី2ដែលសោយរាជនៅអង្គរទ្រង់សោយទីវង្គតនោះឯងដើម្បីឲ្យប្រជារាស្ត្រទទួលស្គាល់ថាព្រះអង្គជាស្ដេចមានមហិទ្ធិឫទ្ធិព្រះបាទជ័យវរ្ម័នទី4ទ្រង់បានខិតខំកសាងសមិទ្ធផលផ្សេងដែលមានលក្ខណៈធំសម្បើមទៀតផងដូចជានៅក្នុងរាជធានីកោះកេជារាជធានីថ្មីនេះព្រះអង្គបានសាងប្រាសាទភ្នំមួយដែលមានខឿន7ជាន់កម្ពស់35ម៉ែត្រឈ្មោះប្រាសាទធំសម្រាប់តម្កល់លិង្គទេវរាជត្រិភូវនេស្វរៈប្រមាណក្នុងឆ្នាំ931ក្រៅពីនេះព្រះអង្គបានសាងប្រាសាទជាច្រើនទៀតព្រមទាំងបារាយណ៍មួយគឺបារាយណ៍រហាលហើយនៅរយៈកាលចុងក្រោយនៃរាជរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី4បានវាយរុញច្រានការលុកលុយរបស់ចាមឲ្យដកថយទៅវិញព្រះបាទជ័យវរ្ម័នទី4ទ្រង់បានឡើងគ្រងរាជ្យនៅឆ្នាំ928ហើយសោយទីវង្គតនៅឆ្នាំ941នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាបរមសេវប័ត្រព្រះបាទហាសានវរ្ម័នទី2ក្រោយពេលដែលព្រះបាទជ័យវរ្ម័នទី4ទ្រង់សោយទីវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គដែលនៅមានវ័យក្មេងណាស់នៅឡើយទ្រង់បានឡើងសោយរាជស្នងពីព្រះបិតានៅរាជធានីកោះកេហើយមានព្រះនាមក្នុងរាជថាព្រះបាទហាសានវរ្ម័នទី2ព្រះបាទហាសានវរ្ម័នទី2ទ្រង់សោយរាជបានតែ2ឬ3ឆ្នាំក៏បាត់ខ្លួនឬក៏ទ្រង់សុគតទៅឯកសារខ្លះបញ្ជាក់ថាព្រះបាទហាសានវរ្ម័នទី2ទ្រង់សោយរាជបានតែ2ឆ្នាំប៉ុណ្ណោះគឺនៅគ្រិស្តសករាជ944ព្រះអង្គត្រូវបានព្រះបាទរាជេន្ទ្រវរ្ម័នទី2ជាព្រះរាមជីដូនមួយនឹងព្រះអង្គច្បាំងដណ្ដើមរាជសម្បត្តិបានហើយឡើងសោយរាជបន្តពីព្រះអង្គក្នុងពេលដែលសោយទីវង្គតនោះព្រះបាទហាសានវរ្ម័នទី2ទ្រង់មានព្រះមរណនាមថាព្រហ្មលោកព្រះបាទរាជេន្ទ្រវរ្ម័នទី2ក្រោយពីព្រះបាទហាសានវរ្ម័នទី2ទ្រង់សោយទីវង្គតទៅព្រះបាទរាជេន្ទ្រវរ្ម័នទី2ដែលជាព្រះរាជបុត្ររបស់ព្រះនាងមហិន្ទ្រទេវីដែលត្រូវជាប្អូនស្រីមួយអង្គទៀតរបស់ព្រះបាទយសោវរ្ម័នទី1ដែរក៏ទ្រង់ឡើងសោយរាជស្នងព្រះអនុជនៅឆ្នាំ944ព្រះអង្គមិនគង់នៅរាជធានីកោះកេទៀតទេគឺព្រះអង្គនាំយកលិង្គទេវរាជត្រឡប់ទៅយសោធបុរៈក្រុងអង្គរហើយបានជួសជុលនិងរៀបចំកសាងបន្ថែមធ្វើឲ្យរាជធានីយសោធបុរៈនេះកាន់តែរុងរឿងឡើងថែមទៀតនៅចំកណ្ដាលទីក្រុងនេះគេចាប់ផ្ដើមកសាងប្រាសាទភិមានអាកាសដ៏ល្អឆើតឆាយហើយនៅភាគខាងកើតនៃទីក្រុងនៅឆ្នាំ952ព្រះអង្គទ្រង់បានកសាងប្រាសាទមេបុណ្យខាងកើតដែលមានប្រាង្គចំនួន5នៅចំកណ្ដាលបារាយសោធរកដៈដើម្បីឧទ្ទិសចំពោះព្រះមេដាព្រះបិតាបុព្វការីជនផ្សេងទៀតនិងសិវលិង្គនៅឆ្នាំ961ព្រះអង្គទ្រង់បានសាងប្រាសាទមួយទៀតដែលមានរូបរាងនិងប្រាង្គចំនួន5ដូចគ្នានឹងប្រាសាទមេបុណ្យខាងកើតដែរឈ្មោះថាប្រាសាទប្រែរូបស្ថិតនៅខាងត្បូងយសោធរកដៈដើម្បីតម្កល់លិង្គទេវរាជ
និងឧទ្ទិសចំពោះព្រះញាតិព្រះអង្គផងហេតុដែលបណ្ដាលឲ្យព្រះបាទរាជេន្ទ្រវរ្ម័នទី2សាងប្រាសាទប្រែរូបដែលមានរូបរាងនិងសន្តានដូចគ្នានឹងប្រាសាទមេបុណ្យខាងកើតនោះគឺមកពីប្រាសាទមេបុណ្យខាងកើតនេះបានត្រូវសាងសង់ឡើងនៅកណ្ដាលបារាយណ៍ដែលជាហេតុធ្វើឲ្យមានការពិបាកក្នុងការទៅធ្វើបុណ្យទានក្នុងរាជ្យរបស់ព្រះបាទរាជេន្ទ្រវរ្ម័នទី2សាសនាទាំងអស់មានការរីកចម្រើនហើយរួមរស់ដោយសុខដុមជាមួយគ្នានៅក្នុងរាជ្យរបស់ព្រះអង្គនេះដែរមានវីរៈជនឬមន្ត្រីជាន់ខ្ពស់នៃព្រះបរមរាជវាំងជាច្រើនបានរួមចំណែកកសាងសមិទ្ធផលផ្សេងៗដូចជានៅឆ្នាំ946កវិន្ទ្រារឹមថនជាស្ថាបត្យករបានសាងប្រាសាទបាតជុំដើម្បីឧទ្ទិសថ្វាយពោធិសត្វមួយអង្គនៃពុទ្ធសាសនាមហាយាននិងព្រះនាងប្រាជ្ញាបារមីតានៅឆ្នាំ967ព្រះរាជគ្រូព្រាហ្មណ៍ញ្ញវរហៈចាប់ផ្ដើមសាងប្រាសាទបន្ទាយស្រីត្រីភូវនៈមហេស្វរៈស្ថិតនៅខាងជើងក្រុងយសោធបុរៈព្រះបាទរាជេន្ទ្រវរ្ម័នទី2ទ្រង់ជាស្ដេចសឹកមួយអង្គដ៏អង់អាចក្លាហានព្រះអង្គទ្រង់បានលើកទ័ពទៅវាយនគរចម្ប៉ាវិញក្រោយពីចម្ប៉ាបានមកលុកលុយប្រទេសកម្ពុជានៅក្នុងរាជ្យព្រះបាទជ័យវរ្ម័នទី4នោះនៅឆ្នាំ945-946ព្រះអង្គទ្រង់បានឡោមព័ទ្ធរាជធានីនៃប្រទេសចម្ប៉ាបានហើយបាននាំបដិមាទេពធីតារក្សានគរដែលធ្វើអំពីមាសនិងរឹបយកនគរចម្ប៉ាដាក់ជាជំនួសនគរខ្មែរមួយរយៈថែមទៀតផងព្រះបាទរាជេន្ទ្រវរ្ម័នទី2ទ្រង់បានឡើងគ្រងរាជ្យនៅឆ្នាំ944ហើយទ្រង់សុគតនៅឆ្នាំ968ទ្រង់មានព្រះមរណនាមថាសិវៈលោកខ្ញុំជុនច័ន្ទបុត្រទីប្រវត្តិសាស្ត្រលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅសម័យអង្គរព្រះរាជាខ្មែរទាំងឡាយបានច្បាំងគ្នាដណ្ដើមរាជរួចរុះរើរាជធានីចុះឡើងជាច្រើនលើកច្រើនសារជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅសកម្មភាពរបស់ព្រះរាជាសម័យអង្គរចំនួន4អង្គគឺព្រះបាទជ័យវរ្ម័នទី5ព្រះបាទឧទយទិត្យវរ្ម័នទី1ព្រះបាទជ័យវរ្ម័ននិងព្រះបាទសូរ្យវរ្ម័នទី1ព្រះបាទជ័យវរ្ម័នទី5ក្រោយពីព្រះបាទរាជេន្ទ្រវរ្ម័នទី2ទ្រង់សោយទីវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គដែលទ្រង់នៅមានវ័យក្មេងណាស់នៅឡើយទ្រង់បានឡើងសោយរាជស្នងព្រះអង្គដែលមានព្រះនាមក្នុងរាជថាព្រះបាទជ័យវរ្ម័នទី5ក៏ប៉ុន្តែប្រហែល6ឆ្នាំក្រោយទើបព្រះអង្គឡើងកាន់អំណាចពិតប្រាកដព្រះបាទជ័យវរ្ម័នទី5ទ្រង់ជាស្ដេចមានចំណេះវិជ្ជាជ្រៅជ្រះដោយបានទទួលការអប់រំពីសំណាក់ព្រះគ្រូបាធ្យាយរបស់ព្រះអង្គគឺព្រាហ្មណ៍យញ្ញវរហៈហើយទ្រង់មានព្រះតីសន្តោសប្រណីនិងយុត្តិធម៌ណាស់ថ្មីត្បិតតែព្រះអង្គនិងមន្ត្រីជាន់ខ្ពស់មួយចំនួនកាន់សាសនាព្រះឥសូរក៏ប៉ុន្តែរជ្ជកាលនេះក៏ដូចជារជ្ជកាលមុនដែរព្រះអង្គទ្រង់បានជួយឧបត្ថម្ភព្រះពុទ្ធសាសនាដូចជាទ្រង់បានបញ្ជាឲ្យមន្ត្រីជាន់ខ្ពស់របស់ព្រះអង្គម្នាក់ឈ្មោះកតេខិតខំខ្នះខ្នែងជួសជុលនិងកសាងបន្ថែមថ្មីនៅព្រះពុទ្ធបដិមាជាច្រើនហើយបានជាវពីបរទេសនៅក្បួនខ្នាតគម្ពីរដីកាផ្សេងខាងព្រះពុទ្ធសាសនាមហាយានថែមទៀតផងក្នុងរជ្ជកាលរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី5ទ្រង់បានកសាងប្រាសាទតាកែវដែលចាត់ទុកថាជាហេមគិរីនៅចំកណ្ដាលក្រុងថ្មីចយាន្ទ្រនគរីដែលព្រះអង្គទ្រង់បានបង្កើតឡើងឯព្រះគ្រូយញ្ញវរហៈវិញបានបង្កើតស្នាដៃដ៏ប្រណិតបន្ទាយស្រីផងដែរព្រះបាទជ័យវរ្ម័នទី5ទ្រង់បានឡើងគ្រងរាជ្យនៅឆ្នាំ668ហើយសោយទីវង្គតនៅឆ្នាំ1001ដែលមានព្រះមរណនាមថាបរមវរៈលោកព្រះបាទឧទយាទិត្យវរ្ម័នទី1ក្រោយពីព្រះបាទជ័យវរ្ម័នទី5ទ្រង់សោយទីវង្គតទៅក្មួយខាងមាតារបស់ព្រះអង្គព្រះនាមឧទយាទិត្យវរ្ម័នទី1ទ្រង់បានឡើងសោយរាជស្នងព្រះអង្គក៏ប៉ុន្តែព្រះបាទឧទយាទិត្យវរ្ម័នទី1សោយរាជបានតែប៉ុន្មានខែប៉ុណ្ណោះព្រះអង្គក៏ទ្រង់ដាក់រាជឬក៏ទ្រង់សោយទីវង្គតទៅនៅក្នុងឆ្នាំ1002ក្រោយពីពេលនោះមកសង្គ្រាមស៊ីវិលមួយក៏បានផ្ទុះឡើងមានរយៈពេល9ឆ្នាំ
ព្រះបាទជ័យវីរៈវរ្ម័នក្រោយពីព្រះបាទឧទយាទិត្យវរ្ម័នទី1ទ្រង់សោយទីបង្គត់ទៅនៅរាជធានីយសោធបុរៈគឺក្រុងអង្គរក្នុងឆ្នាំ1002មានការជ្រើសរើសព្រះមហាក្សត្រមួយអង្គថ្មីដែលគេមិនបានស្គាល់ប្រវត្តិច្បាស់ឲ្យឡើងសោយរាជបន្តដែលមានព្រះនាមក្នុងរាជថាព្រះបាទជ័យវីរៈវរ្ម័នក្នុងរាជរបស់ព្រះអង្គមានការបះបោរច្បាំងដណ្ដើមរាជគ្នារវាងព្រះអង្គនិងក្សត្រមួយអង្គទៀតដែលយាងមកពីទិសខាងលិចដែលជាអនាគតព្រះបាទសូរ្យវរ្ម័នទី1ក្នុងចម្បាំងដណ្ដើមរាជគ្នានេះក្នុងឆ្នាំ1006រាជធានីយសោធបុរៈគឺក្រុងអង្គរក៏ធ្លាក់ទៅក្នុងកណ្ដាប់ដៃនៃអ្នកដណ្ដើមរាជក៏ប៉ុន្តែសង្គ្រាមស៊ីវិលនៅតែបន្តអស់រយៈពេល4ឆ្នាំក្រោយមកទៀតពោលគឺរហូតដល់ឆ្នាំ1010ទើបព្រះបាទជ័យវីរៈវរ្ម័នទទួលបរាជ័យទាំងស្រុងហើយក៏ទ្រង់សុគតក្នុងសង្គ្រាមនោះទៅដូច្នេះឃើញថាព្រះបាទជ័យវីរៈវរ្ម័នសោយរាជពីឆ្នាំ1002ដល់ឆ្នាំ1010នៃគ្រិស្តសករាជក៏ប៉ុន្តែដល់ពេលទ្រង់សុគតទៅគេមិនបានដឹងពីព្រះមរណនាមរបស់ព្រះអង្គឡើយព្រះបាទសូរ្យវរ្ម័នទី1ព្រះបាទសូរ្យវរ្ម័នទី1ដែលទ្រង់បានដណ្ដើមរាជពីព្រះបាទជ័យវីរៈវរ្ម័ននេះបានអះអាងថាព្រះអង្គទ្រង់ជាប់ព្រះញាតិខាងមាតាព្រះបាទឥន្ទ្រវរ្ម័នទី1នឹងជាប់ញាតិទៅនឹងព្រះរាជបុត្រារបស់ព្រះអង្គគឺយសោវរ្ម័នទី1ហើយទំនងជាមានកំណើតកើតជានៅតម្រាលឹងនគរស្រីធម្មរាជដែលមានតំបន់លីហ្គោជាមណ្ឌលកណ្ដាលគឺដែនដីភាគខាងជើងជ្រោយម៉ាឡេស៊ីដែនដីនេះជាសម្បត្តិរបស់អាណាចក្រនគរភ្នំរួចបន្តមកចិនឡាទឹកហើយស្ថិតនៅជារបស់ខ្មែររហូតដល់ឆ្នាំ1220ទើបបាត់បង់នៅក្នុងការវាយដណ្ដើមរាជពីព្រះបាទជ័យវីរៈវរ្ម័នព្រះអង្គរៀបចេញដំណើររៀបចំទ័ពពីខេត្តនគររាជហើយនាំទ័ពវាយទន្ទ្រានយកបានក្រុងអង្គរនៅឆ្នាំ1006ហើយធ្វើត្បិតតែរហូតដល់ឆ្នាំ1010ទើបព្រះអង្គទ្រង់វាយឈ្នះជាស្ថាពរក៏ដោយក៏ព្រះបាទសូរ្យវរ្ម័នទី1ទ្រង់បានចាត់ទុកថាព្រះអង្គបានឡើងសោយរាជតាំងពីឆ្នាំ1002គឺដំណើរគ្នានឹងព្រះបាទជ័យវីរៈវរ្ម័នម្លេះក្រោយពីបានជ័យជំនះហើយព្រះអង្គទ្រង់បានរៀបអភិសេកជាមួយនឹងអតីតអគ្គមហេសីរបស់ព្រះបាទជ័យវីរៈវរ្ម័នថែមទៀតផងនៅឆ្នាំ1011ព្រះអង្គទ្រង់បានបញ្ជាឲ្យនិមឺនសពមុខមន្ត្រីធ្វើការស្បត់សច្ចាស្មោះត្រង់នឹងព្រះអង្គក្នុងគ្រប់កលៈទេសៈពោលគឺទោះស្ថិតនៅក្នុងពេលសង្គ្រាមក្តីឬក្នុងពេលមានសុខសន្តិភាពក្តីអត្ថបទសច្ចាប្រណិធាននេះមានចារនៅខ្លោងទ្វារចូលទៅក្នុងព្រះបរមរាជវាំងព្រះបាទសូរ្យវរ្ម័នទី1ទ្រង់ជាស្ដេចសឹកដ៏អង់អាចក្លាហានបំផុតព្រះអង្គទ្រង់បានលើកទ័ពទៅវាយពួកម៉ូនៅហរិបញ្ជ័យឡាំហុននិងយុទ្ធនាការដោយជោគជ័យជាច្រើនលើកទៀតធ្វើឲ្យព្រះអង្គអាចត្រួតត្រាបានគ្របដណ្ដប់លើវាលទំនាបមេណាមទាំងមូលនិងវាលទំនាបទន្លេមេគង្គរហូតដល់លួងព្រះបាងនៃប្រទេសឡាវបច្ចុប្បន្នក្នុងវិស័យសំណង់ព្រះបាទសូរ្យវរ្ម័នទី1ទំនងជាបានស្ថាបនាបង្ហើយប្រាសាទភិមានអាកាសប្រាសាទតាកែវនិងគោបុរៈនៃរាជវាំងក្រៅពីនេះព្រះអង្គបានកសាងប្រាសាទភ្នំជីសូរផ្នែកខ្លះនៃប្រាសាទព្រះវិហារនិងព្រះខ័នកំពង់ស្វាយគឺព្រះបាទសូរ្យវរ្ម័នទី1នេះហើយដែលបានរៀបចំគម្រោងប្លង់ទីក្រុងអង្គរទី2ដែលមានប្រាសាទបាពួនជាស្នូលហើយដែលត្រូវបានកសាងឲ្យសម្រេចដោយព្រះរាជបុត្រឬចៅក្មួយរបស់ព្រះអង្គដែលសោយរាជបន្តពីព្រះអង្គក្នុងផ្នែកសាសនាវិញព្រះបាទសូរ្យវរ្ម័នទី1គឺជាព្រះមហាក្សត្រខ្មែរសម័យអង្គរដំបូងគេបង្អស់ដែលកាន់ព្រះពុទ្ធសាសនាមហាយានក្នុងរាជព្រះអង្គក៏ដូចជារាជមុនដែរអ្វីត្បិតតែព្រះអង្គកាន់ពុទ្ធសាសនាព្រះអង្គបានយកព្រះទ័យទុកដាក់នឹងព្រហ្មញ្ញសាសនានិងសាសនាឯទៀតដូចគ្នាជាក់ស្ដែងព្រះអង្គទ្រង់ចាត់ឲ្យមន្ត្រីរបស់ព្រះអង្គជួសជុលបូជនីយដ្ឋាននិងបដិមាផ្សេងៗខាងព្រហ្មញ្ញសាសនាក្នុងរាជធានីដែលខូចខាតដោយសង្គ្រាមស៊ីវិលជាដើមហើយក៏មានចំណាននៃសិលាចារឹកខ្លះបានឲ្យដឹងថាក្នុងរជ្ជកាលរបស់ព្រះអង្គពួកកាន់សាសនាព្រាហ្មណ៍និងកាន់សាសនាព្រះពុទ្ធនៃយានទាំងពីរបានរួមរស់ដោយសុខសាន្តជាមួយគ្នាថែមទៀតផងព្រះបាទសូរ្យវរ្ម័នទី1ទ្រង់សោយទីបង្គត់នៅឆ្នាំ1050នៃគ្រិស្តសករាជដោយមានព្រះមរណនាមថានិវេនរបុត្រខ្ញុំជុនច័ន្ទបុត្រវិទ្យុទីប្រវត្តិសាស្ត្រចាលោកនាងស្ដាប់ជាទីមេត្រី
ថ្មីត្បិតតែគេតែងចាត់ទុកថាសម័យអង្គរជាដំណាក់កាលរុងរឿងមួយនៃប្រវត្តិសាស្ត្រខ្មែរក៏ដោយក៏មេដឹកនាំខ្លះនាសម័យនោះច្បាំងគ្នាដណ្ដើមអំណាចគ្នាមិនចេះចប់មិនចេះហើយពេលខ្លះដោយច្បាំងដណ្ដើមអំណាចកណ្ដាលមិនបានទាំងស្រុងព្រះរាជាទាំងនោះពុះចែកប្រទេសជាជំរាកដើម្បីកាន់កាប់ថែមទៀតផងរីឯមន្ត្រីធំក្នុងជួរដឹកនាំវិញបោះបង់ការស្មោះស្ម័គ្រនឹងព្រះរាជាមួយអង្គហើយរត់ទៅចោះចូលជាមួយព្រះរាជាមួយអង្គទៀតមិនខុសគ្នាពីសម័យបច្ចុប្បន្ននេះប៉ុន្មានឡើយចាស់ជាបន្តទៅនេះលោកជុនច័ន្ទបុតសូមរៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរនាពាក់កណ្ដាលទី2នៃសតវត្សទី11ដែលមានព្រះមហាក្សត្រ2អង្គគ្រងរាជ្យក្នុងពេលតែមួយព្រះបាទឧទយាទិត្យវរ្ម័នទី2បើតាមឯកសារលោកត្រងាក្រោយពីព្រះបាទសូរ្យាវរ្ម័នទី1ទ្រង់សោយទីវង្គតទៅព្រះរាជបុត្រច្បងរបស់ព្រះអង្គព្រះនាមឧទយាទិត្យវរ្ម័នទី2ទ្រង់ឡើងគ្រងរាជស្នងព្រះបិតាក៏ប៉ុន្តែបើតាមឯកសាររបស់លោកដូហ្វាងមើញេនិងឯកសាររបស់លោកម៉ូរីហ្គ្លេសបញ្ជាក់ថាព្រះបាទឧទយាទិត្យវរ្ម័នទី2នោះមិនមែនជាបុត្ររបស់ព្រះបាទសូរ្យាវរ្ម័នទី1ទេតែជាចៅក្មួយរបស់ព្រះអង្គទៅវិញព្រះបាទឧទយាទិត្យវរ្ម័នទី2ទ្រង់បានសាងប្រាសាទភ្នំថ្មីមួយគឺប្រាសាទបាពួនដែលជាស្នូលនៃក្រុងអង្គរទី2ហើយដែលគេតម្កល់នឹងទេវរាជធ្វើអំពីមាសក្រុងថ្មីគឺក្រុងអង្គរទី2នេះមានកំពែងដីព័ទ្ធជុំវិញហើយមានទីតាំងប្រហាក់ប្រហែលនឹងក្រុងអង្គរទី3របស់ព្រះបាទជ័យវរ្ម័នទី7នៅខាងលិចក្រុងថ្មីនេះព្រះអង្គបានជីកបារាយមួយធំជាងបារាយមុនគឺបារាយខាងលិចឬបារាយទឹកថ្លាដែលមានបណ្ដោយប្រវែង8គីឡូម៉ែត្រនិងទទឹងប្រវែង2200ម៉ែត្រដែលមិនគ្រាន់តែបម្រើបំណងខាងសាសនាប៉ុណ្ណោះទេក៏ប៉ុន្តែមានសារៈសំខាន់បំផុតសម្រាប់សេដ្ឋកិច្ចជាតិនៅចំកណ្ដាលបារាយមានកូនកោះតូចមួយដែលព្រះអង្គទ្រង់បានសាងប្រាសាទមួយមានឈ្មោះថាប្រាសាទមេបុណ្យខាងលិចនៅទីនោះមានតម្កល់បដិមាព្រះវិស្ណុកំពុងផ្ទុំដ៏ធំសម្បើមមួយធ្វើអំពីលង្ហិនបច្ចុប្បន្នរូបបដិមាព្រះវិស្ណុនេះត្រូវគេយកមករក្សាទុកនៅសារមន្ទីរជាតិក្រុងភ្នំពេញក្នុងរាជ្យព្រះបាទឧទយាទិត្យវរ្ម័នទី2មានការបះបោរធំ3លើកទី1នៅឆ្នាំ1052គឺជាការបះបោររបស់រាជទាំងឡាយនៅខេត្តភៀកខាងត្បូងក្រោមការដឹកនាំរបស់អរវិន្ទរតៈដែលដំបូងបានទទួលជោគជ័យតែទីបំផុតត្រូវបរាជ័យដោយការវាយបង្ក្រាបរបស់មេទ័ពឈ្មោះសង្គ្រាមមាហើយអ្នកដឹកនាំចលនាបះបោរទាំងនេះក៏ត្រូវរត់ភៀសខ្លួនទៅចម្ប៉ាលើកទី2នៅឆ្នាំ1065នាយទាហានម្នាក់ឈ្មោះកំវៅនាំទ័ពរបស់ខ្លួនរត់ចេញពីរាជធានីឈប់ទទួលស្គាល់អំណាចគ្រប់គ្រងរបស់ព្រះរាជាហើយនាំគ្នាវាយគំទេចសិវលឹងនិងទេវបដិមានៅគ្រប់ទិសទីតែត្រូវមេទ័ពសង្គ្រាមមាតាមទាន់ហើយសម្លាប់បានក្រោយពីកំវៅមេបះបោរបានធ្វើឲ្យមេទ័ពព្រះរាជាសង្គ្រាមមាមានរបួសត្រង់ធ្គាមលើកទី3គឺជាការបះបោរនៅខេត្តទាំងឡាយភាគខាងកើតដឹកនាំដោយបងប្អូន2នាក់ឈ្មោះស្លូតនិងសិទ្ធិកដែលរួមគ្នាជាមួយនឹងមេម្នាក់ទៀតឈ្មោះស័ក្តិសន្តិភូវ័នក៏ប៉ុន្តែចលនានេះក៏ត្រូវបានមេទ័ពដ៏ខ្លាំងពូកែរបស់ព្រះរាជាគឺសង្គ្រាមមាកំទេចឲ្យរលាយសូន្យព្រះបាទឧទយាទិត្យវរ្ម័នទី2ទ្រង់ឡើងគ្រងរាជ្យពីឆ្នាំ1050ហើយទ្រង់សោយទីវង្គតក្នុងឆ្នាំ1066ក៏ប៉ុន្តែគេមិនបានដឹងពីព្រះមរណនាមរបស់ព្រះអង្គឡើយព្រះបាទហាសានវរ្ម័នទី3ក្រោយពេលដែលព្រះបាទឧទយាទិត្យវរ្ម័នទី2ទ្រង់សោយទីវង្គតទៅព្រះអនុជបន្ទាប់របស់ព្រះអង្គទ្រង់បានឡើងសោយរាជស្នងមានព្រះនាមក្នុងរាជថាព្រះបាទហាសានវរ្ម័នទី3នៅពេលឡើងគ្រងរាជភ្លាមព្រះអង្គទ្រង់យកព្រះទ័យទុកដាក់នឹងការកសាងជាតិណាស់ព្រះអង្គទ្រង់បានជួសជុលឡើងវិញនៅបូជនីយដ្ឋាននានានិងបដិមាករដែលខូចខាតក្នុងពេលដែលកើតចលាចលជ្រួលច្របល់ក្នុងរាជមុនមិនត្រឹមតែប៉ុណ្ណោះទេព្រះបាទហាសានវរ្ម័នទី3បានរៀបចំឲ្យមានសន្តិសុខផ្ទៃក្នុងថែមទៀតផងក៏ប៉ុន្តែទោះជាយ៉ាងណាក្តីក្នុងរាជរបស់ព្រះអង្គត្រូវចូលរួមក្នុងសង្គ្រាម2លើកគឺមួយលើកច្បាំងនឹងនគរចម្ប៉ាហើយនឹងមួយលើកទៀតច្បាំងនឹងយួនដៃវៀតចាមបានចូលរុករៀនទន្ទ្រានព្រំដែនខ្មែរសាជាថ្មីនៅឆ្នាំ1074
ទ័ពរបស់ប្រទេសចម្ប៉ាដែលដឹកនាំដោយព្រះអង្គម្ចាស់ប៉ាងប្អូនព្រះរាជានគរចម្ប៉ាបានវាយលុកឡើងតាមទន្លេមេគង្គមកដល់ក្រុងចាស់សម្ភុបុរៈគឺសម្បូរស្ថិតនៅលើដងទន្លេមេគង្គនេះហើយបានប្លន់យករបស់របរមានតម្លៃផ្សេងព្រមទាំងបានវាយកំទេចដុតបំផ្លាញបូជនីយដ្ឋាននានានៃរាជធានីចាស់នេះហើយគៀប្រជារាស្ត្រខ្មែរនាំយកទៅជាឆ្លើយយ៉ាងច្រើនសន្ធឹកសន្ធាប់ផងនៅឆ្នាំ1076ទ័ពខ្មែរត្រូវចិនប្រទាញឲ្យសហការជាមួយខ្លួននឹងទ័ពចាមដើម្បីជួយវាយយួនដៃវៀតពេលនោះទ័ពចិននៃរាជវង្សស៊ុងបានលើកពីឡានសើងសម្ដៅចុះមកហាណូយឯទ័ពខ្មែរនិងទ័ពចាមវាចូលតំបន់នេអានក៏ប៉ុន្តែក្រោយមកដោយមានការចរចាឲ្យស្រស់ស្រួលមួយចិនក៏ព្រមដកទ័ពថយចេញទៅវិញដែលជាហេតុជំរុញឲ្យទ័ពសម្ព័ន្ធមិត្តរបស់ចិនគឺខ្មែរនិងចាមដកថយចេញដែរព្រះបាទហាសានវរ្ម័នទី3ទ្រង់សោយទីវង្គតនៅឆ្នាំ1080ឬ1082នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាសទាសេវបុត្រព្រះបាទនរោត្តមត្រវរ្ម័ននៅចុងរាជរបស់ព្រះបាទហាសានវរ្ម័នទី3មានការបះបោរនៅទិសខាងលិចនៃប្រទេសគឺនៅក្រុងមហិធរបុរៈដែលប្រហែលជាស្ថិតនៅខាងជើងឈៀងខាងលិចវាលទំនាបខាងលើនៃទន្លេមូនក្នុងប្រទេសថៃសព្វថ្ងៃនៅឆ្នាំ1082មានស្ដេចមួយអង្គប្រកាសឡើងសោយរាជ្យដោយយកក្រុងមហិធរបុរៈនេះជារាជធានីស្ដេចអង្គនេះមានព្រះនាមថាជ័យវរ្ម័នទី6ក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយនៅរាជធានីអង្គរឯនេះវិញព្រះរាជាដែលឡើងសោយរាជ្យស្របច្បាប់បន្តពីព្រះបាទហាសានវរ្ម័នទី3គឺព្រះបាទនរោត្តមត្រវរ្ម័នដែលត្រូវបានរៀបចំអភិសេកក្រោយពីពេលដែលព្រះបាទហាសានវរ្ម័នទី3សោយទីវង្គតទៅក្នុងរាជរបស់ព្រះអង្គព្រះបាទនរោត្តមត្រវរ្ម័នទ្រង់បានទទួលច្បាំងជាមួយព្រះបាទជ័យវរ្ម័នទី6ដែលបានសោយរាជ្យនៅខាងលិចនៃប្រទេសថ្មីត្បិតតែព្រះបាទជ័យវរ្ម័នទី6អាចវាយទន្ទ្រានយកបានខេត្តទាំងឡាយភាគខាងជើងនិងភាគខាងកើតក្តីក៏ប៉ុន្តែតំបន់អង្គរខេត្តទាំងឡាយភាគខាងលិចនិងខាងត្បូងបឹងទន្លេសាបនៅតែស្មោះត្រង់នឹងព្រះរាជាក្រុងអង្គរដដែលព្រះបាទនរោត្តមត្រវរ្ម័នទ្រង់សោយរាជ្យនៅរាជធានីអង្គរមានរយៈពេលស្មើគ្នានឹងរាជមហាក្សត្រ2អង្គទៀតនៅភាគខាងលិចនៃប្រទេសគឺព្រះបាទជ័យវរ្ម័នទី6និងព្រះបាទធរណិនវរ្ម័នទី1គឺរហូតដល់ឆ្នាំ1113ក្រោយពេលដែលព្រះបាទសូរ្យវរ្ម័នទី2បានក្រោកបះបោរឡើងហើយធ្វើគុតព្រះបាទធរណិនវរ្ម័នទី1ជាស្ដេចភាគខាងលិចបានរួចបន្តលើកទ័ពមកច្បាំងជាមួយព្រះអង្គជាស្ដេចសោយរាជ្យនៅអង្គរនេះទីបំផុតព្រះបាទនរោត្តមត្រវរ្ម័នត្រូវព្រះបាទសូរ្យវរ្ម័នទី2ធ្វើគុតបានហើយបង្រួបបង្រួមទឹកដីខ្មែរឲ្យចូលគ្នាឡើងវិញនៅឆ្នាំ1113នៃគ្រិស្តសករាជនោះព្រះបាទជ័យវរ្ម័នទី6ដែលគ្រងរាជ្យនៅភាគខាងលិចនៃប្រទេសនោះប្រហែលជាមានប្រភពចេញមកពីវង្សស្ដេចត្រាញ់មួយព្រះអង្គបានក្រោកបះបោរតាំងពីចុងរាជ្យព្រះបាទហាសានវរ្ម័នទី3ហើយវាសង្កត់យកខេត្តភាគខាងលិចនៃប្រទេសព្រះបាទជ័យវរ្ម័នទី6ប្រកាសឡើងសោយរាជ្យក្នុងឆ្នាំ1082ក្នុងធានីមហិធរបុរៈដែលប្រហែលជាស្ថិតនៅភាគខាងជើងឈៀងខាងលិចត្រង់វាលទំនាបខាងលើនៃទន្លេមូនសព្វថ្ងៃស្ថិតក្នុងប្រទេសថៃព្រះបាទជ័យវរ្ម័នទី6ត្រូវបានរៀបចំពិធីរាជាភិសេកដោយព្រះគ្រូព្រាហ្មណ៍បរោហិតរបស់ព្រះបាទហាសានវរ្ម័នទី3ឈ្មោះទិវាករបណ្ឌិតដែលប្រហែលជាមានកើតទំនាស់អ្វីមួយជាមួយព្រះរាជាក្រុងអង្គរឬដោយប្រាថ្នាលាភសក្ការៈរួចចាកចោលក្រុងអង្គរទៅបម្រើរាជវង្សថ្មីនេះនៅក្នុងរាជរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី6បានខិតខំច្បាំងដណ្ដើមរាជពីព្រះបាទនរោត្តមវរ្ម័ននៃក្រុងអង្គរក៏ប៉ុន្តែមិនបានសម្រេចហើយព្រះអង្គអាចត្រួតត្រាបានតែខេត្តភាគខាងជើងនិងខាងកើតនៃប្រទេសចំណែកតំបន់អង្គរខេត្តទាំងឡាយភាគខាងលិចនិងខាងត្បូងបឹងទន្លេសាបនៅតែស្មោះត្រង់នឹងព្រះរាជាក្រុងអង្គរដដែលដើម្បីពង្រីកអនុភាពអធិទេពគឺអំណាចរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី6ទ្រង់បានកសាងបូជនីយដ្ឋានជាច្រើនឧទ្ទិសចំពោះព្រះពុទ្ធផងនិងចំពោះព្រះឥសូរផងដូចជាបានបន្តការកសាងនៅភ្នំសណ្ដកនៅភ្នំព្រះវិហារនៅវត្តភូនិងភីម៉ៃជាដើមព្រះបាទជ័យវរ្ម័នទី6ទ្រង់សោយទីវង្គតក្នុងឆ្នាំ1107ដោយមានព្រះមរណនាមថាបរមកៃវលយបុត្រខ្ញុំជូន
ពីប្រវត្តិសាស្ត្រលោកនាងជាទីមេត្រីព្រះមហាក្សត្រខ្មែរមួយអង្គដែលជាអ្នកផ្ដួចផ្ដើមសំណង់ស្ថាបត្យកម្មដ៏ល្បីល្បាញនិងជានិមិត្តរូបនៃប្រទេសកម្ពុជាគឺព្រះបាទសូរ្យាវរ្ម័នទី2ចាព្រះអង្គឡើងគ្រងរាជ្យនៅដើមសតវត្សទី12បន្ទាប់ពីបានធ្វើគុតបរិជាពីព្រះអង្គដែលសោយរាជ្យមុនព្រះអង្គជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់ការរៀបរាប់របស់លោកជុនច័ន្ទបុត្រអំពីប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យព្រះបាទសូរ្យាវរ្ម័នទី2ព្រះបាទសូរ្យាវរ្ម័នទី2គឺជាព្រះមហាក្សត្រខ្មែរសម័យអង្គរដ៏ល្បីល្បាញមួយព្រះអង្គស្នាព្រះហស្ថដ៏សំខាន់ជាងគេក្នុងរាជ្យរបស់ព្រះអង្គគឺការដឹកនាំស្ថាបនាប្រាសាទអង្គរវត្តដ៏ល្អគ្មានពីរនៅលើពិភពលោកយើងនេះក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយការដណ្ដើមអំណាចឡើងគ្រងរាជ្យរបស់ព្រះអង្គពោពេញទៅដោយការបង្ហូរឈាមមុនពេលដែលព្រះអង្គឡើងគ្រងរាជ្យនោះប្រទេសកម្ពុជាមានព្រះរាជាពីរអង្គគ្រងរាជ្យក្នុងពេលតែមួយអង្គទ្រង់សោយរាជ្យនៅរាជធានីអង្គរមានព្រះនាមថាព្រះបាទនរោត្តមវរ្ម័នដែលឡើងសោយរាជ្យស្របច្បាប់បន្ទាប់ពីព្រះបាទហាសានវរ្ម័នទី3មួយព្រះអង្គទៀតព្រះនាមព្រះបាទធរណិនវរ្ម័នទី1ដែលទ្រង់សោយរាជ្យបន្តពីព្រះរាមរបស់ព្រះអង្គគឺព្រះបាទជ័យវរ្ម័នទី6នៅរាជធានីមហេធរបុរៈដែលស្ថិតនៅភាគខាងលិចនៃប្រទេសព្រះបាទធរណិនវរ្ម័នទី1ទ្រង់ឡើងសោយរាជ្យនៅឆ្នាំ1107ហើយទ្រង់ចូលទីវង្គតនៅឆ្នាំ1112នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាបរមនិស្កលបុត្រអ្នកដែលធ្វើគុតព្រះបាទធរណិនវរ្ម័នទី1ដើម្បីដណ្ដើមរាជ្យនោះគឺព្រះបាទសូរ្យាវរ្ម័នទី2ដែលជាចៅក្មួយរបស់ព្រះអង្គនោះឯងដំបូងព្រះបាទសូរ្យាវរ្ម័នទី2ធ្វើគុតព្រះបាទធរណិនវរ្ម័នទី1ជាឪពុកមារបស់ខ្លួនបន្ទាប់មកព្រះអង្គក៏បានលើកទ័ពទៅច្បាំងជាមួយព្រះបាទនរោត្តមវរ្ម័នព្រះរាជាសោយរាជ្យនៅរាជធានីអង្គរហើយធ្វើគុតព្រះអង្គបានទៀតការធ្វើគុតព្រះរាជាទាំងពីរដែលចែកដីគ្នាគ្រងរាជ្យនៅកម្ពុជាក្នុងពេលតែមួយនេះបានធ្វើឲ្យព្រះបាទសូរ្យាវរ្ម័នទី2អាចបង្រួបបង្រួមនគរខ្មែរឲ្យទៅជាមួយឡើងវិញក្រោយពីធ្វើគុតព្រះរាជាទាំងពីរបានហើយព្រះអង្គក៏ទ្រង់ឡើងសោយរាជ្យនៅរាជធានីអង្គរពិធីរាជាភិសេកក្នុងការឡើងគ្រងរាជ្យនេះត្រូវបានរៀបចំដោយព្រះរាជគ្រូព្រាហ្មណ៍បរហិតទិវាករបណ្ឌិតដដែលលុះទ្រង់បានឡើងសោយរាជ្យហើយព្រះអង្គទ្រង់បានភ្ជាប់ចំណងមិត្តភាពជាមួយប្រទេសចិនឡើងវិញហើយព្រះអង្គបានបញ្ជូនគណៈបេសកកម្មការទូត2ទៅប្រទេសចិនគឺមួយនៅឆ្នាំ1116និងមួយទៀតនៅឆ្នាំ1120នៃគ្រិស្តសករាជព្រះបាទសូរ្យាវរ្ម័នទី2ជាស្ដេចសឹកដ៏អង់អាចក្លាហានព្រះអង្គបានធ្វើសង្គ្រាមជាញឹកញាប់ដោយបានច្បាំងជាច្រើនលើកច្រើនសារជាមួយនឹងប្រទេសចម្ប៉ាដែលបានបញ្ជូនទ័ពមកឈ្លានពានទឹកដីខ្មែរតាំងពីមុនរាជរបស់ព្រះអង្គគឺពេលដែលប្រទេសបែកបាក់គ្នាហើយមានស្ដេចសោយរាជ្យដល់ទៅ2អង្គក្នុងពេលតែមួយនោះសង្គ្រាមជាមួយប្រទេសចម្ប៉ានេះបានទទួលជោគជ័យហើយខ្មែរបានកាន់កាប់រាជធានីវិជ័យពីឆ្នាំ1145ដល់ឆ្នាំ1949ហើយដាក់ប្អូនថ្លៃរបស់ព្រះអង្គឈ្មោះហរិទេវៈឲ្យសោយរាជ្យនៅទីនោះផងច្បាំងនឹងយួនដៃវៀតដែលចេះតែខុបខិតគាំទ្រពួកក្បត់ហើយអនុញ្ញាតឲ្យពួកនេះជ្រកកោនផងច្បាំងនឹងក្សត្របុរីថៃដែលក្រោកបះបោនៅវាលទំនាបខាងលើនៃទន្លេមេណាមផងហើយច្បាំងជាមួយពួកមននៅហរិបញ្ញជ័យថែមទៀតផងដោយសារព្រះអង្គជាស្ដេចសឹកដ៏ខ្លាំងពូកែដូច្នេះហើយទើបព្រះចៅក្រុងចិនថ្វាយព្រះឋានន្តរនាមដ៏ខ្ពង់ខ្ពស់ចំពោះព្រះអង្គថាគិនពីវពិនជេងដែលប្រហែលជាត្រូវនឹងពាក្យខ្មែរថាកំរៈតេងនោះឯងក្នុងរជ្ជកាលរបស់ព្រះអង្គប្រទេសខ្មែរមានវិសាលភាពធំធេងណាស់គឺខាងជើងទល់នឹងប្រទេសចិនខាងត្បូងទល់នឹងសមុទ្រចិនគឺពីកូថារ៉ាតបច្ចុប្បន្នយ៉ាត្រាងក្នុងប្រទេសវៀតណាមរហូតដល់ឈូងសមុទ្របានឌុងនៅប្រទេសម៉ាឡេស៊ីខាងលិចទល់នឹងប្រទេសភូមាហើយព្រំប្រទល់ខាងកើតទល់នឹងប្រទេសចម្ប៉ាម្យ៉ាងទៀតព្រះបាទសូរ្យាវរ្ម័នទី2ទ្រង់ជាមគ្គុទ្ទេសក៍ដ៏ឆ្លាតវៀងវៃក្នុងការដឹកនាំប្រទេសជាតិព្រះអង្គជាព្រះមហាក្សត្រខ្មែរដំបូងបំផុតដែលមានជំនឿស៊ុបលើសាសនាព្រាហ្មណ៍គណៈព្រះវិស្ណុដែលក្នុងសម័យនោះមានប្រជាប្រិយភាពធំធេងនៅប្រទេសឥណ្ឌាផងនិងនៅកោះជ្វាផងព្រះអង្គបានលើកដំកើងសាសនាព្រាហ្មណ៍គណៈវិស្ណុនេះឲ្យទៅជាសាសនារបស់រដ្ឋក្នុងរាជ្យរបស់ព្រះអង្គ
បដិមាតំណាងព្រះរាជាដែលគេតម្កល់ក្នុងប្រាសាទធំធំលែងជាសេវលឹងរបស់ព្រះឥសូរទៀតហើយតែជាវិស្ណុបដិមាវិញខាងវិស័យសំណង់ព្រះបាទសូរ្យវរ្ម័នទី2ទ្រង់ជាព្រះមហាក្សត្រមួយអង្គដែលមានស្នាប្រវត្តិយ៉ាងច្រើនសម្បើមដោយព្រះអង្គបានបន្តការស្ថាបនាប្រាសាទភ្នំជីសូរប្រាសាទភ្នំសណ្ដកប្រាសាទវត្តភូនិងប្រាសាទព្រះវិហារឯសំណង់ថ្មីមានប្រាសាទព្រះពិធូប្រាសាទចៅសាយទេវតាប្រាសាទធម្មនន្ទប្រាសាទបន្ទាយសម្រានិងប្រាសាទអង្គរវត្តដែលជាស្នាដៃដ៏ល្អប្រណិតនៃសិល្បៈខ្មែរហើយដែលត្រូវគេចាត់ទុកថាជាសំណង់សាសនាមួយដ៏ធំជាងគេក្នុងពិភពលោកប្រាសាទអង្គរវត្តក៏ជាទីដែលគេតម្កល់បដិមាព្រះវិស្ណុនិងក៏ប្រហែលជាទីដែលគេបញ្ចុះព្រះធាតុរបស់ព្រះអង្គក្នុងពេលដែលព្រះអង្គសោយទីបង្គត់ទៅនោះនៅខាងចុងរាជរបស់ព្រះអង្គក្នុងឆ្នាំ1149ពួកចាមបានបះបោររួចបានធ្វើគុតហរិទេវៈដែលជាប្អូនថ្លៃរបស់ព្រះអង្គសោយរាជនៅក្រុងវិជ័យហើយរំដោះប្រទេសចម្ប៉ាបានពីកម្ពុជាព្រះបាទសូរ្យវរ្ម័នទី2ទ្រង់ឡើងគ្រងរាជ្យពីឆ្នាំ1113ហើយប្រហែលជាទ្រង់សោយទីបង្គត់នៅឆ្នាំ1149ឬឆ្នាំ1150នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាបរមវិស្ណុលោកខ្ញុំជុនច័ន្ទបុត្រនាទីប្រវត្តិសាស្ត្រនៅក្រោយការសោយរាជ្យរបស់ព្រះបាទសូរ្យវរ្ម័នទី2ដែលជាព្រះមហាក្សត្រកសាងប្រាសាទអង្គរវត្តនិងកាន់ព្រហ្មញ្ញសាសនានោះព្រះរាជាក្រោយៗចាប់ផ្ដើមងាកទៅកាន់ព្រះពុទ្ធសាសនាវិញជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរសម័យក្រោយការគ្រងរាជ្យព្រះបាទសូរ្យវរ្ម័នទី2ព្រះបាទធរណិនទ្រវរ្ម័នទី2ក្រោយពីព្រះបាទសូរ្យវរ្ម័នទី2សោយទីបង្គត់ទៅប្អូនជីដូនមួយរបស់ព្រះអង្គបានឡើងគ្រងរាជ្យបន្តពីព្រះអង្គដោយមានព្រះនាមក្នុងរាជ្យថាព្រះបាទធរណិនទ្រវរ្ម័នទី2ព្រះអគ្គមហេសីរបស់ព្រះអង្គគឺម្ចាស់ក្សត្រីជូឌីមនីជាព្រះរាជបុត្រីរបស់ព្រះបាទហាសានវរ្ម័នទី3ក្នុងរជ្ជកាលរបស់ព្រះអង្គបានធ្វើសង្គ្រាមជាមួយប្រទេសចម្ប៉ាដែលជាសង្គ្រាមបន្តពីរាជមុនមកព្រះអង្គបានទុកព្រះទ័យឲ្យព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមជ័យវរធនៈដែលជាអនាគតព្រះបាទជ័យវរ្ម័នទី7ដែលកាលនោះមានព្រះជន្មប្រមាណ25ព្រះវស្សានៅឡើយឲ្យកាន់ជាអគ្គបញ្ជាការកងទ័ពរួចហើយលើកទៅវាយក្រុងវិជ័យនៃប្រទេសចម្ប៉ាព្រះបាទធរណិនទ្រវរ្ម័នទី2ជាព្រះមហាក្សត្រដែលសពព្រះរាជហឫទ័យគោរពបូជាព្រះពុទ្ធសាសនាមហាយានដែលកាលនោះមានអ្នកគោរពបូជាកាន់តែច្រើនឡើងហើយព្រះអង្គទ្រង់បានបោះបង់ចោលនៅប្រពៃណីសាសនាព្រាហ្មណ៍ដែលមានពីយូរយារមកហើយនោះថែមទៀតផងព្រះបាទធរណិនទ្រវរ្ម័នទី2ទ្រង់បានគ្រងរាជ្យនៅឆ្នាំ1150ហើយទ្រង់សោយទីបង្គត់នៅឆ្នាំ1160នៃគ្រិស្តសករាជក៏ប៉ុន្តែគេមិនបានដឹងពីមរណនាមរបស់ព្រះអង្គទេព្រះបាទយសោវរ្ម័នទី2ព្រះរាជាដែលសោយរាជ្យស្នងព្រះបាទធរណិនទ្រវរ្ម័នទី2គឺព្រះបាទយសោវរ្ម័នទី2ដែលទ្រង់ជាប់ជាព្រះញាតិសាលោហិតនឹងព្រះអង្គក្នុងរាជរបស់ព្រះបាទយសោវរ្ម័នទី2មានការកើតវឹកវរចលាចលដោយសិលាចារឹកនិងរូបចម្លាក់ប្រាសាទបន្ទាយឆ្មារបានឲ្យដឹងថាព្រះបាទយសោវរ្ម័នទី2ត្រូវសត្រូវឈ្មោះរាហូវេលុកទាំងសិលាចារឹកទាំងរូបចម្លាក់និយាយពីព្រឹត្តិការណ៍ដែលកើតមានឡើងដោយរាហូនេះដោយនាំឲ្យមានចម្ងល់ថាតើរាហូនេះជាអ្វីជាអ្នកណាតើពេលនោះអាចមានគំនិតក្បត់ណាមួយកើតឡើងក្នុងព្រះរាជវាំងឬទេឬក៏មានការបះបោររបស់មហាជនឬក៏ការបះបោររបស់ពួកចាមចង់សងសឹកព្រោះខ្លួនបានទទួលបរាជ័យយ៉ាងដំណំនៅក្នុងរាជស្ដេចមុននោះក៏ប៉ុន្តែនៅទីបញ្ចប់នៃព្រឹត្តិការណ៍នេះគេបានដឹងច្បាស់ថាព្រះបាទយសោវរ្ម័នទី2ទ្រង់បានជួយសង្គ្រោះឲ្យរួចផុតពីគ្រោះថ្នាក់ដោយអ្នកការពារព្រះអង្គយ៉ាងអង់អាចក្លាហានឈ្មោះស្រិន្ទ្រកុមារាដែលជាព្រះរាជបុត្រមួយអង្គរបស់អនាគតព្រះបាទជ័យវរ្ម័នទី7ថ្មីត្បិតតែព្រះអង្គបានគេចរួចពីគ្រោះថ្នាក់នៃការបះបោររបស់រាហូនៅពេលនោះមែនក៏ប៉ុន្តែនៅចុងបញ្ចប់នៃរាជរបស់ព្រះអង្គ
ព្រះបាទយសោវរ្ម័នទី2ត្រូវបានមន្ត្រីជាន់ខ្ពស់របស់ព្រះអង្គម្នាក់ក្បត់ដណ្ដើមរាជ្យហើយធ្វើគុតព្រះអង្គបាននៅឆ្នាំ1165នៃគ្រិស្តសករាជព្រះបាទត្រីភូវនាទិត្យាវរ្ម័នក្រោយពីពេលធ្វើគុតព្រះបាទយសោវរ្ម័នទី2បានហើយមន្ត្រីក្បត់ដណ្ដើមរាជ្យព្រះអង្គនេះក៏ប្រកាសឡើងសោយរាជ្យនៅឆ្នាំ1165ដោយមានព្រះនាមក្នុងរាជ្យថាព្រះបាទត្រីភូវនាទិត្យាវរ្ម័នក្នុងរាជ្យរបស់ព្រះរាជាជ្រែករាជ្យនេះសង្គ្រាមរវាងចាមនិងខ្មែរនៅតែបន្តទៅទៀតហើយព្រឹត្តិការណ៍សំខាន់បំផុតដែលកើតមានក្នុងរាជ្យព្រះបាទត្រីភូវនាទិត្យាវរ្ម័ននេះគឺភាពបរាជ័យដ៏ធំបំផុតរបស់ខ្មែរដែលមិនធ្លាប់មានពីមុនមកដោយចាមបានវាយយកក្រុងអង្គរបាននៅឆ្នាំ1177ស្ដេចចាមដែលបើកការវាយលុកដណ្ដើមយកក្រុងអង្គរនេះក៏ជាស្ដេចទើបជ្រែករាជ្យបាននៅនគរចម្ប៉ាដែរស្ដេចចាមនេះមានព្រះនាមថាព្រះបាទជ័យឥន្ទ្រវរ្ម័នទី4ព្រះអង្គបាននាំទ័ពចាមជើងទឹកដែលមានជនជាតិចិនលិចសពៅម្នាក់ជាអ្នកនាំផ្លូវឡើងតាមទន្លេមេគង្គរួចឆ្លងកាត់ទន្លេសាបមកលុកលុយក្រុងអង្គរបានហើយធ្វើគុតស្ដេចជ្រែករាជ្យនៅកម្ពុជានេះគឺព្រះបាទត្រីភូវនាទិត្យាវរ្ម័នសុគតក្នុងពេលនោះទៅក្រោយពីពេលនោះមកប្រទេសចម្ប៉ាក៏បានកាន់កាប់និងដាក់នឹមត្រួតត្រាលើប្រទេសកម្ពុជាអស់រយៈពេលជាង4ឆ្នាំពីឆ្នាំ1177ដល់ឆ្នាំ1181នៃគ្រិស្តសករាជគឺមានរយៈកាលប្រហែលគ្នានឹងខ្មែរបានកាន់កាប់ប្រទេសចម្ប៉ាក្នុងរាជ្យព្រះបាទសូរ្យាវរ្ម័នទី2ដូច្នោះដែរខ្ញុំជួនច័ន្ទបុត្រ